ជាបឋមទូព្រះអង្គមខ្ញុំបកលណាសូមនមស្ការក្រាបថ្វាយបង្គំដល់គុណរតនត្រ័យគុណកៅទាំង3ទី1គឺគុណកៅប្រពុតទី2គុណកៅប្រធរទី3គឺគុណកៅប្រសង់ដោយសេចក្តីគោរពកោតក្រែងពីទូព្រះអង្គមខ្ញុំបកលណាហើយនឹងសូមនមស្ការក្រាបថ្វាយបង្គំដល់សម្តេចសង្ឃរាជសម្តេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងព្រះសង្ឃគ្រប់អង្គហើយព្រមទាំងសូមនមស្ការក្រាបថ្វាយបង្គំព្រះគ្រូចៅអធិការនៅវត្តថ្មីដងតុងព្រះអង្គពន្យាមសុខរេតនិងនមស្ការក្រាបថ្វាយបង្គំដល់ព្រះអង្គលោកម្ចាស់គ្រូហ៊ីភិរមហើយថ្ងៃនេះខ្ញុំបកលណាហើយក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលនៅក្នុងប្រទេសក្តីនិងនៅក្រៅប្រទេសក្តីដែលតែងតែគាំទ្រអាត្មាភាពតាំងពីនៅប្រស័កគឺបានសម្ដែងចែកលេខការសប្បាយរីករាយរំលេចទុកបានមួយគ្រាមួយគ្រាពេលនេះទូព្រះអង្គមខ្ញុំបកលណាគឺថាសូមជម្រាបនឹងជូនដំណឹងនឹងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីក៏បានមើលការឡាយវីដេអូនេះគឺការឡាយផ្ទាល់របស់ខ្ញុំបកករណាទី1អាត្មាភាពចង់លើកយកអំពីការសាងប្រភ្នោះដែលអាត្មាភាពបានលះបង់ផ្ទះសម្បែងទ្រព្យសម្បត្តិប្រពន្ធកូនការងារពីមុនមកស្រឡាញ់ក្នុងការសាងប្រភ្នោះនេះណាស់គឺថាបដូរជីវិតលះបង់ជីវិតគឺសាងប្រភ្នោះគឺថាអស់មួយជីវិតឬក៏អស់និស្ស័យនឹងព្រះសម្មាសម្ពុទ្ធហើយកាលពេលនោះគឺអាត្មាភាពខ្ញុំបកលណាគឺនៅកម្លាំងអាចទ្រទ្រង់បាននៅធរអាវិន័យគឺប្រតបត្តិធរអារបស់ព្រះសម្មាសម្ពុទ្ធតែរយៈកាលពេលដែលអាត្មាបានសាងប្រភ្នោះហើយបានបំពេញជាភិក្ខុសពបែបយ៉ាងបំពេញកិច្ចគឺបានក្លាយទៅជាប្រសង់ស្របច្បាប់បានបំពេញនៅភិក្ខុដែលអាត្មាភាពដែលបំណងប៉ងប្រាថ្នាពីមុនមកគឺឥឡូវគឺថាបានជោគជ័យដោយសេចក្តីបំណងប្រាថ្នារបស់អាត្មាភាពខ្ញុំបកលណាហើយតែអន្លង់ពេលនេះគឺថាទៅលើសុខភាពទ្រុឌទ្រោមមករយៈកាលនេះគឺអាត្មាភាពមិនដឹងជាថ្លែងចែកជូនទៅដល់ញាតិញោមពុទ្ធបរិស័ទយ៉ាងណាគឺថាក្នុងប្រកាយរាងកាយនេះគឺពិបាកនឹងថ្លែងជាពិសេសគឺថាអាត្មាដឹងហើយញោមដឹងថាមានរោគាជាធិដែលពីមុនមកដែលខ្ញុំបកលណាអាត្មាភាពគេហៅថាខ្វះការពិចារណានិងល្ងឹតល្ងងអាងថាសុខភាពនៅទ្រទ្រង់បានបួសបំរើក្នុងពុទ្ធសាសនាបាននៅប្រតិបត្តិបានតែអន្លង់ពេលនេះគឺផ្ទុយខុសស្លាស់ដែលមិនដឹកស្មានដល់ថាសុខភាពទ្រុឌទ្រោមបែបនេះអញ្ចឹងគឺមករយៈប្រហែលជាមួយអាទិត្យឬក៏10ថ្ងៃនេះគឺអាត្មាភាពមានអាការៈគឺសុខភាព
្រុតទ្រោមយ៉ាងខ្លាំងมันអាចនៅបំរើនិងប្រតិបត្តិក្នុងព្រះពុទ្ធសាសនាបានក៏ប៉ុន្តែបើចិត្តអាត្មាគឺក្នុងបតីគឺថាសាងភ្នោះអស់មួយជីវិតក៏ប៉ុន្តែអស់មួយជីវិតនឹងលុះត្រាតែសុខភាពមាំមួននៅប្រតិបត្តិធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធបានអញ្ចឹងគឺថាពេលនេះអាត្មាសូមចម្រើនពរនិងជម្រាបជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទឲ្យបានជ្រាបនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីពេលអាត្មាបួសគឺអាត្មាបានផ្សព្វផ្សាយចែកជូនញាតិញោមពុទ្ធបរិស័ទដឹងឮថាអូនេះមិនមែនជាការសម្ដែងរឿងនេះមិនមែនជាការរៀបចំទេគឺសន្តានជ្រះថ្លាផុសចេញពីចិត្តនិស័យគឺចង់សាងប្រភ្នោះតែរយៈពេលនេះគឺมันអាចត្រូលត្រង់នៅប្រភ្នោះបានដោយសារសុខភាពជាចម្បងញាតិញោមពុទ្ធបរិស័ទដឹងហើយលេខ1យើងគឺដកលេខ1ចេញ10000អស់លេខ1នៅលេខ0អញ្ចឹងគឺថាมันអាចត្រូលត្រង់ទៅបានទី2សុខភាពត្រូវការបំពន់សរីរាង្គកាយហើយរយៈពេលនេះគឺអាត្មាត្រុតត្រោមនៅសុខភាពជាពិសេសវិន័យសង្ឃកាលពីមុនអាត្មាអត់ដឹងថាទី1វិន័យសង្ឃត្រូវអត់ចង្ហាន់ពេលល្ងាចកាលយើងនៅប្រស័កនៅមានកម្លាំងចេះថាស្រួលត្រង់បានដល់ពេលចាប់ផ្ដើមប្រតិបត្តិទៅគឺរាងកាយត្រូវត្រុតត្រោមជាបន្តបន្ទាប់រហូតដល់ថ្នាក់ដែលឲ្យអាត្មាភាពមិនអាចត្រួតត្រង់បានតទៅទៀតគឺពេលនេះអាត្មាភាពសម្រេចចិត្តថាសូមដាក់ហៅថាសឹកសូមសឹកក៏ប៉ុន្តែទៅតាមច្បាប់ស្របច្បាប់របស់វិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺសូមសឹកនៅប្រហែលជាថ្ងៃច័ន្ទនេះហើយມັນប្រហែលគឺថ្ងៃច័ន្ទកំណត់តែម្ដងអញ្ចឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទឲ្យបានជ្រាបពីដំណឹងថាអូខៃឡូអាត្មាដាក់ទៅហើយឃើញទៅជាប្រស័កវិញសឹកស្ងាត់ស្ងាត់ហេតុអីបានជាសឹកស្ងាត់ស្ងាត់មានរឿងអីឬក៏មានបញ្ហាអីក្នុងវត្តអារាមឬក៏ក្នុងសាសនាធ្វើខុសវិន័យអីគឺមិនមែនទេគឺចំបងនោះគឺអាត្មាភាពមិនអាចត្រួតត្រងបានដោយសារបញ្ហាសុខភាពសំខាន់បំផុតយើងត្រួតត្រងនៅព្រះពុទ្ធសាសនារៀនធម៌វិន័យប្រតិបត្តិគឺដោយសំខាន់បំផុតគឺសុខភាពចឹងបើសុខភាពត្រុតត្រោមហើយมันអាចត្រួតត្រងបានគឺវាពិបាកអញ្ចឹងអាត្មាភាពមានតែផ្លូវមួយយ៉ាងគឺសឹកដើម្បីបំពន់សុខភាពទៅវិញឲ្យមានសរីរាង្គកាយបានល្អប្រសើរវិញនឹងអាចដើរធ្វើបុណ្យសំកសលបានអញ្ចឹងគឺផ្លូវព្រះពុទ្ធសាសនាយ៉ាងណាក៏អាត្មាភាពមិនចោលទេមិនមែនថាអស់និស័យទេគឺនៅមាននិស័យគឺថាកម្លាំងចិត្តឲ្យមានកម្លាំងកាយហើយគឺកម្លាំងចិត្តមានហើយអញ្ចឹងចម្រើនពរតែប៉ុណ្ណេះចែកជូនដល់ញាតិញោមពុទ្ធបរិស័ទហើយអរគុណច្រើនដល់ញាតិញោមពុទ្ធបរិស័ទដែលបានយល់ពីបតីរបស់សុខកម្មភាពរបស់អាត្មាភាពដែលដឹងថាអាត្មាភាពត្រុតត្រោមដែលមិនអាចត្រួតត្រងបានញោមខ្លះគាត់ខលមកសួរហើយថាព្រះអង្គហើយបសំខាន់ឬសុខភាពបើមិនអាចត្រួតត្រងបានដាក់ទៅក៏មិនអីដែរឲ្យតែយើងមានចិត្តជ្រះថ្លានៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃក្នុងចិត្តហ្នឹងគឺបានហើយសំខាន់គឺសុខភាពអញ្ចឹង
ក្នុងនាមជាព្រះអង្គគឺចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសមានអីទេគឺមានតែប្រមាណប្រមូលបុណ្យកុសលដែលអាត្មាភាពទូព្រះបង្គំខ្ញុំប្រកាសណាមានតាំងអម្បាលម៉ាននេះក៏សូមរំលែកចែកជូនប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គ នៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងចម្រើនពរចែកជូនដល់ញាតិញោមពុទ្ធបរិស័ទនិងពពួកទេវតាអិនព្រំយមបាលចក្រឡកបាលចក្រវាទាំងមូលនិងពពួកសត្វទុយសត្វធំហើយបានចំណែកបុណ្យពីទូព្រះបង្គំខ្ញុំប្រកាសណាអាត្មាភាពនេះរួចចាក់ផុតទុកឲ្យបានស្មើស្មើគ្នាប្រគេនបុណ្យដល់ព្រះអង្គទាំងពីរព្រះអង្គដែល កំពុងគង់នៅជាមួយទូព្រះបង្គំខ្ញុំកណាហើយព្រះអង្គក៏សោកស្ដាយគឺថាមិនចង់ឲ្យឃ្លាតទេក៏តែលោកយល់អំពីស្ការៈគឺវាត្រុតត្រោមខ្លាំងពេកមិនអាចតតមុខបានលោកក៏សម្រេចចិត្តថាមិនអីទេឲ្យតែមានជីវិតគឺយើងអាចត្រួតត្រងបានតរទៅទៀត សម្បនសំកសលចឹងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប៉ុណ្ណេះសូមចម្រើនពរលាហើយខណៈនេះក៏សូមជួបជាមួយប្រគេនដល់លោកម្ចាស់គ្រូទាំងពីរអង្គសូមនិមន្តលោកម្ចាស់មិនលោកម្ចាស់គ្រូប្រចៅអធិការវត្តថ្មីព្រះអង្គសុខរេតសូមនិមន្ត ជីវធម្មទូលព្រះបង្គំខ្ញុំគណៈសូមថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈមានសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពជ្រះថ្លាជាទីសក្ការៈ ដល់ខ្ពងខ្ពស់នមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូអគ្គធម្មោហីភិរម្យដោយសេចក្តីគោរពជ្រះថ្លានិងនមស្ការចំពោះលោកម្ចាស់បងតាក់ស៊ីដោយសេចក្តីស្រឡាញ់ហើយនៅក្នុងគណៈពេលនេះក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសញាតិញោមពុទ្ធបរិស័ទ ដែលនិយមប្រើប្រាស់នៅបណ្ដាញផ្សព្វផ្សាយសង្គម Facebook YouTube ជាដើមថ្ងៃនេះពេលដែលបានឮនៅសង្ឃដីការបស់ម្ចាស់បងតាក់ស៊ីក៏មានអារម្មណ៍សោកស្ដាយការដែលសោកស្ដាយហ្នឹងគឺសោកស្ដាយការដែលបាត់បង់នៅ ឆន្ទៈមនសិការរបស់លោកដែលខំប្តូរប្តាច់លះកាត់នៅអវយវ័យសពបែបយ៉ាងដើម្បីចូលកាន់ព្រះភ្នោះបួសជាភិក្ខុគង់នៅក្នុងព្រះពុទ្ធសាសនានេះហើយទន្ទឹមគ្នានឹងនោះផងដែរអាការៈរបស់លោកហាក់បីដូចជាមិនបានធូរស្បើយទៅតាម អ្វីដែលលោកបានគិតពីខាងដើមមុននឹងចូលមកបួសនឹងឃើញថាលោកជឿជាក់ទៅលើសុខភាពរបស់លោកលោកក៏នឹងបដិញ្ញានឹងពីព្រោះលោកជឿជាក់ថាសុខភាពលោកមិនអីតែផ្ទុយទៅវិញវាធ្វើឲ្យលោកប្រឈមនៅអាពាធនេះកាន់តែធ្ងន់ធ្ងរមួយថ្ងៃទៅមួយថ្ងៃហើយថ្ងៃនេះឆ្លៀតឃើញលោក មានអាការៈណាធូរស្បើយបន្តិចនឹងអាចមានឱកាសពេលនេះបានបបួលការជួបជុំមួយជាមួយនឹងព្រះអង្គគ្រូហីព្រំអាត្មាភាពនិងលោកម្ចាស់តាក់ស៊ីនឹងបានណាវិភាសាគ្នាដោយមិនអស់ចិត្តនឹងតែយ៉ាងណាក៏មិនអាចណាមិនអាច ឲ្យលោកបងតាក់ស៊ីនឹងបន្តទៅមុខបានទៀតទេដោយសារតែការព្រួយបារម្ភខ្លាំងណាស់ព្រួយបារម្ភខ្លាំងចំពោះអាការៈរបស់លោកដែល
bàn bộc rục tuần triền thưa ơi lục căn ta chọc soi một ngày từ một ngày chẳng dừng nát dừng đa dừng là mình đăng thả bàn chui ấy bàn trăm tài cao bị cả nát và năng tề năng chẳng tận tâm khi nên lúc phong đại xong chấm riệp chun đầm năng đi đo nhiệt nhôm bật bỏ sạt nẹt quan tro tăng pì nở bỏ sạ rồi hốt đo lục bàn bù hai miên đầm năng ngồi tiệt đo của sọc sạt đại này cứ đầm năng chạm nụ bỏ lục từ vinh hay à vậy thì dân bùi bỏ rắm nó trăng thà ai năng miên mà hà chun mùi chấm nuôn năng ai cất khó rồi có vì bà hà nợ bị mình có bây khá mình khán tê vì bố trong này thà rất đầu cá ní cứ chỉ rất đầu cá đại bà xong bà bà rà ná cùng chăm bà phát xa hay nhịn nhôm khá gọt chứng ngó có thà ý lúc ai sắc nông bà xa bàn đấy nâng bà nợ khá nông bà vì nây ẩn miên hàm khọt ẩn miên ế tế còn là bà ràn dương đồng nò mình ai năng chạy phân hữu khổng bà xa tại đời dương sắc xa tèm tam có bị đầy cá ất miên cá hàm pram tê sân bạp bị khổ nục bà bật khóc thô vì nây năng rư có mần a trô trung bán năng có mần chì ca tỏ ấy đài chẳng chạy sạch đầy đuổi bóng tạ xí ní năng xôm bột bò sạch bóng phô ôn dương tèm khổng kà bật tê năng án nật mê ta sạch lanh năng ăn nó cùi chụp bolo năng xôm cầm na yul chở lâm rư cầm miên bẹ na tham ái tè điê bảm mạt mẹ nghe xôm mà nát nâng bẹ ta yục yul chụp bolo đại pratna xôm trầm tại mà ruột bên ấy cứ ăn miên vây vây từng ót đang trầm sầm bát test bài côn và bồn ấy cứ tháp bên ấy cứ khem miên ấy sầm bài tại lục tàu bên cứ khôn mùi tài vật nọ đại miên vây vây cướp bảo giang thiên hai chẳng xôm mà nát mê ta là nhà nó cua chẳng xôm ở lô vừa tập lập tới chụp cơ hoa vinh bị pro cả đại vừa tập lập tới ai miên ở cả thay đặt sang sọc phim tràn chừng đi bị pro nơi chụp sang ắt miên ấy bảo được phục cướp còn chan bán trăm tài pi pê tài vật nọ miền bắc nông thôn ngày hay là nghị lang cứ miền tại chít ai mà hay à cà rạ đồ bò lố cứ tom ai mà cứ mình ai nàng ta tua tiền rồi cả chăn ai mà thì tại đó là bị rớt sóng đầm râu ao bàn trăm tập phê sĩ chạy tại bên nóc bị là nghị chẳng hay có thua à cà rạ rô đồ bò lố mùi thằng ngày từ mùi thằng ngày rừng rất năng chẳng hay xôm anh đặt meta anh nó cua năng cầm vô chân lâm năng ai chẳng na nu năng cái xôm ai nhiệt nhôm bật bò sát tặng anh năng anh nó cua năng vô là làm mới này na chẳng cần nhưng mà na cho rum anh vấn này xôm kén ông cua kẻ tham mô hi rum miền mặt tệ chụp bao miền sang đây cả ai chẳng na na xôm kén con ai chi bắt hầm nhóm bậc cả na sum thoại công chấm po con prepot pretho năng prasang đời sịch đầy cơ rộp năng đời sịch đầy chia đẹp là tuul prang công nhóm bậc cả na chẳng bay bằng sum lực cầm bóng chẳng anh chạy ly namaskar gram thoại bằng công chấm po sấm đại bệ sang kri tăng pi khán nã sấm đại bệ sang khẽ ni yộc sấm đại bệ sang khẽ ni yộc rong bệ mẫn trai sang bậc na quân cha cướp bóng chư ti cướp sakara chia bệ sa sum thoại cung bệ mê quân khẹt cung phong sư bệ mẫn trai sang khôn khẹt cung phong sư cướp bóng đào sịch đầy cướp năng đào sịch đầy chư đạt la cọt cài ngọc ngay để giang cài lên sông thôi kia để vẽ cây chấm po lộng chạc kêu bệ hạ gặp bài nhau sốt rề đại chi bệ bày đa song bọt tham bi ram đòi xích đây cơ rộp đòi xích đây chỉ để thay sông thôi sông mà nói chật
រាប់អានចំពោះលោកម្ចាស់បងតាក់ស៊ីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារាប់អានស្និទ្ធស្នាលក្នុងព្រះធម៌មុនលើសូមធ្វើការចម្រើនពរចំពោះញោមញាតិជាតិខេមរៈនៈអាស្នេហាកាន់ព្រះពុទ្ធសាសនាទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលកំពុងតែទស្សនាមកការឡាយផ្ទាល់ចេញអំពី account ព្រះមហាហិភិរមនិងញាតិញោមពុទ្ធបរិស័ទកំពុងតែទស្សនាមកការឡាយផ្ទាល់សូមធ្វើការចម្រើនពររាប់អានស្និទ្ធស្នាលក្នុងព្រះធម៌ទាំងអស់គ្នាផងដោយពីខាងដើមញាតិញោមបានស្ដាប់នៅព្រះសង្ឃដីការបស់លោកម្ចាស់បងតាក់ស៊ីដែលលោកម្ចាស់បងតាក់ស៊ីបានរៀបរាប់អំពីព្រះសុខភាពរបស់លោកម្ចាស់បងនឹងហើយសុខភាពរបស់លោកម្ចាស់បងគឺមិនអំណោយផលទេញាតិញោមពុទ្ធបរិស័ទពោហើយញាតិញោមពុទ្ធបរិស័ទយើងអ្នកកាន់ពុទ្ធសាសនាជាពិសេសបកណាមគុណចាស់គ្រប់ព្រះអង្គអ្នកបួសក្នុងពុទ្ធសាសនាគឺព្រះអង្គគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទយើងបានយល់ច្បាស់នៅក្នុងធម៌អាវិន័យរបស់ព្រះសម្មាសម្ពុទ្ធព្រហ្មគ្រូចុងម្ចាស់នៃយើងជាបិតាវិវត្តដាក់របស់យើងអ្នកចូលមកសាងប្រភ្នោះបុស្សជាបព្វជិកគឺត្រូវតែឆាន់ចង្ហាន់តែ2ពេលទេនឹងឲ្យចង្ហាន់ពេលព្រឹកនិងចង្ហាន់ថ្ងៃត្រង់គឺអត់មានឆាន់ចង្ហាន់ពេលល្ងាចទេហើយសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទគ្រប់រូបគ្រប់គ្នាព្រះសង្ឃឆាន់ចង្ហាន់ពីរពេលហ្នឹងគឺចង្ហាន់ទាំងពីរពេលហ្នឹងគឺអត់បបបោទេញោមព្រឹកឡើងក៏ចង្ហាន់ឆាន់មិនបបបោថ្ងៃឡើងក៏ចង្ហាន់ឆាន់មិនបបបោហើយចង្ហាន់ដែលព្រះសង្ឃលោកឆាន់ជារៀងរាល់ព្រឹកជារៀងរាល់ថ្ងៃហ្នឹងគឺសត្វតែចង្ហាន់ដែលមិនពោពេញទៅដោយជីវជាតិហើយក៏មិនមែនជាអាហារដែលបណិតបណិតដែលលោកត្រូវមានឆាន់ពេលព្រឹកថ្ងៃត្រង់នឹងគ្រប់ពេលគ្រប់វេលានោះទេនឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទអញ្ចឹងហើយព្រះសុខភាពរបស់លោកម្ចាស់បងតាក់ស៊ីញាតិញោមពុទ្ធបរិស័ទដង្ហែពេលព្រឹកគឺត្រូវតែមានចង្ហាន់រៀងបណិតបណិតឆាន់តិចដើម្បីសុខភាពហើយពេលថ្ងៃត្រូវតែមានចង្ហាន់រៀងបណិតបណិតបន្តិចឆាន់ដើម្បីសុខភាពនឹងឲ្យប្រសុខភាពនឹងល្អប្រសើរហើយពេលល្ងាចហ្នឹងគឺត្រូវចាំបាច់ទៅមកញោមអាជំងឺទឹកនោមផ្អែមហ្នឹងនឹងជំងឺទឹកនោមផ្អែមហ្នឹងគឺត្រូវហេវពេលយប់មែនថាម៉ោង6គេចាំហេវឬក៏ម៉ោង9យប់បានហេវម៉ោងមិន10 2 10យប់បានហេវវិញជួនកាលម៉ោង2ភ្លឺហ្នឹងត្រូវហេវហេវភ្លៀងបងជួនកាលម៉ោង4ភ្លឺហ្នឹងត្រូវហេវហេវភ្លៀងឲ្យតែភ្ញាក់រលឹកម៉ោងណាគឺដឹងតែស្រេកដឹងតែឃ្លានដឹងតែហេវតែម្ដងអញ្ចឹងហើយបានជាលោកម្ចាស់បងតាក់ស៊ីគឺសម្រាប់ប្រតិដែលខ្លួនឯងអត់មានឋានៈដឹកនាំណាមកបង្ខិតមកបង្ខំត្រូវតែឲ្យលោកម្ចាស់បងតាក់ស៊ីហ្នឹងគឺត្រូវតែលាចាកសិក្ខាបទនៅក្នុងថ្ងៃនេះនៅក្នុងថ្ងៃនោះហើយក៏អត់មានលោកម្ចាស់អង្គណាដែលបង្ខិតបង្ខំហើយក៏អត់មានវិវាទតោះតែងខ្វែងគំនិតជាមួយនឹងព្រះអង្គនេះជាមួយនឹងញាតិញោមពុទ្ធបរិស័ទនេះញាតិញោមពុទ្ធបរិស័ទនោះគឺអត់មានទេណាញាតិញោមប្រកាសជាពេលដែលលោកម្ចាស់បងតាក់ស៊ីលាចាក់សិក្ខាបទប្រហែលជាញាតិញោមពុទ្ធបរិស័ទមួយចំនួនកណាគុណចាស់មួយចំនួនប្រហែលជា
មានការយល់ច្រឡំថាប្រហែលជាមានវាបញ្ហាផ្នែកខាងក្រសួងណាមួយផ្នែកខាងស្ថាប័នណាមួយផ្នែកខាងកន្លែងនេះកន្លែងនោះណាមួយនឹងឲ្យបានជាសឹកក្នុងវសាលហនលហនម្លឹងការពិតទៅខ្ញុំបកណ្ណាអាត្មារួមជាមួយនឹងព្រះអង្គគ្រូបជាតិការព្រះករណាគុណចាស់ដែលគង់ចាំព្រះវសានៅក្នុងពុទ្ធសីមាវត្តធម្មារាមហាវត្តថ្មីដងតុងដែលស្ថិតនៅក្នុងភូមិថ្មីឃុំរងរឿងស្រុកស្ពងខេត្តកំពង់ស្ពឺគឺអាចារ្យគណៈកម្មការពុទ្ធបរិស័ទព្រះសង្ឃដែលគង់ចាំព្រះវសានៅក្នុងវត្តនេះគឺមានការសាមគ្គីសាមគ្គីគ្នាល្អណាស់ហើយមិនត្រឹមតែប៉ុណ្ណឹងទេគឺមានការសោកស្ដាយគ្រាន់តែលោកម្ចាស់បងតាក់ស៊ីសំបញ្ជាអធិការសំបញ្ជាគណៈកម្មការពុទ្ធបរិស័ទថាថ្ងៃច័ន្ទយើងថ្ងៃនេះថ្ងៃសុក្រហើយស្អែកថ្ងៃសៅរ៍អាទិត្យនៅតែ2ថ្ងៃទៀតនេះថ្ងៃច័ន្ទគឺខ្ញុំបកណ្ណាអាត្មាសូមលាព្រះអង្គគ្រូបជាតិការលាព្រះអង្គហ៊ីភិរមលាអាចារ្យគណៈកម្មការពុទ្ធបរិស័ទជំនោះជើងវត្តហ្នឹងគឺលាចាកសិក្ខាបទមិនអាចបន្តសាងបភ្នោះបុស្សជាបព្វជិកប្រតិបត្តិនៅព្រមចរិយៈធម៌របស់ព្រះសម្មាសម្ពុទ្ធតទៅទៀតនឹងបានទេយោងទៅបញ្ហាសុខភាពរបស់លោកហ្នឹងហើយសុខភាពរបស់លោកពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺមានការទ្រុឌទ្រោមម្ដងបន្តិចម្ដងបន្តិចជារៀងរាល់ថ្ងៃអញ្ចឹងយ៉ាងហើយគឺលោកសម្រេចធលាចាកសិក្ខាបទអញ្ចឹងកុំឲ្យយិត្តញោមពុទ្ធបរិស័ទមួយចំនួនហ្នឹងគាត់អាយុលច្រឡំមិនទៅចាំបាច់លាចាកសិក្ខាបទក្នុងវសាទៅអីមិនក៏មិនទ្រាំទៅទ្រាំទៅទៀតមិនបានទេយិត្តញោមប្រហ្នឹងឲ្យចង់ទ្រាំតម្រាំតែបានបួសនៅក្នុងពុទ្ធសាសនានេះគឺឆ្លងកាត់ដំណាក់កាលលំបាកលំបាកជាច្រើនណាស់ញោមតម្រាំបានអ្នកក្រងនៅស្បងស្បៃត្រៃជីពូននេះគឺត្រូវការឆ្លងកាត់ដំណាក់កាលលំបាកលំបាកនឹងជាច្រើនណាស់ប៉ុន្តែពេលដែលបានបួសហើយនឹងក៏សบายចិត្តជាខ្លាំងពន់ពេកឥតឧបមាចង់សាងប្រភ្នោះបួសជាបព្វជិកនឹងរហូតដល់អស់ព្រះជន្មាយុប៉ុន្តែដោយសារតែប្រសុខភាពមិនល្អមិនប្រសើរសុខភាពមិនល្អហើយគឺការបដិបត្តិការប្រព្រឹត្តនៅធម៌អាវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺមិនបានល្អមិនបានប្រសើរតដែលណាញាតិញោមបងនោះហើយនឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទឲ្យទុកឱកាសឲ្យញាតិញោមពុទ្ធបរិស័ទដែលញោមមានជាសំណួរអីដែលញោមអាចលើកឡើងញោមអាចខមមិនបានខ្ញុំបកណ្ណាអាត្មាទាំង3ព្រះអង្គហ្នឹងគឺនឹងបកស្រាយចែកជូនញាតិញោមពុទ្ធបរិស័ទដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទយើងនឹងអស់មន្ទិលសង្ស័យផ្សេងផ្សេងផងរញាតិញោមខ្លះគាត់ចង់សួរនឹងឯងគាត់ចង់សួរហើយបញ្ញត្តិញោមពុតបរិស័ទចង់សួរអាត្មាអត់បើកឲ្យសួរញាតិញោមនោមទិលសង្ស័យសៀហើយផុសកាត់តរូបភាពវីដេអូផ្សេងផ្សេងដោយប្រការណាផ្សេងផ្សេងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងញាតិញោមសួរញាតិញោមមានសំណួរអីដែលញាតិញោមចង់អសួរញាតិញោមសួរចោះបងផ្នែកក្នុងព្រះវិន័យក្តីផ្នែកក្នុងបសោតក្តីផ្នែកក្នុងអភិធម្មក្តីជាពិសេសមិនបាច់សួរអីច្រើនទេញាតិញោមសួរតែក្នុងរឿងដែលអាត្មាកំពុងតឡាយនេះប្រុសថ្ងៃច័ន្ទហ្នឹងគឺលោកម្ចាស់បងតាក់ស៊ីបានសម្រេចថាលាចាកសិក្ខាបទហើយញាតិញោមបងថ្ងៃលាចាកសិក្ខាបទលាចាកសិក្ខាបទគឺលោកពេញចិត្តនឹងលាចាកតែម្ដងថ្ងៃហើយសូមបញ្យលញាតិញោមបន្តិចថ្ងៃបញ្យលញាតិញោមរឿងញាតិញោមមួយចំនួនឲ្យតែឃើញប្រសងដែលធ្វើខុសបន្តិចបន្តួចអីជាដើមហ្នឹងណាថ្ងៃមានការសឹកទាំងយប់ឬអីអីជាដើមហ្នឹងញាតិញោមខ្លះក៏ប្រើពាក្យថាគេចាប់លោកនឹងផ្សឹក
មានតែចាប់លោកដឹងសឹកតើតើលោកនឹងមានទោសញាតិញោមទោសទោសក្នុងផ្នែកព្រះពុទ្ធសាសនាដូចទោសបរាជិកឬក៏ទោសត្រូវនីសណង្គអីជាដើមចឹងទៅផ្នែកក្នុងវិន័យពុទ្ធសាសនាហ្នឹងគឺទោះបីជាលោកនឹងមិនសឹកក៏ព្រះមន្ត្រីសង្ឃដែលលោកមានឋានៈជាមន្ត្រីសង្ឃហ្នឹងក៏លោកត្រូវតែឲ្យព្រះអង្គនឹងសឹកដែរដោយសារអីលោកត្រូវទោសបរាជិកបើវិខុត្រូវទោសបរាជិកគឺត្រូវតែសឹកសាមណេរបើត្រូវទោសនាសណង្គគឺត្រូវតែសឹកហ្នឹងហើយហោបើសិនតែលោកបួសក្នុងពុទ្ធសាសនាធ្វើឲ្យប៉ះពាល់ផ្នែកខាងអាណាចក្រឧទាហរណ៍ថាសម្លាប់មនុស្សបបួលបពពួកអីយ៉ាងទៅប្លន់គេអីជាដើមចឹងទៅអាហ្នឹងគេត្រូវចាប់លោកនឹងផ្សឹកតែម្ដងផងតែមុននឹងផ្សឹកអង្គហ្នឹងគឺត្រូវឲ្យផ្នែកខាងប្រសងហ្នឹងគឺដោះស្រាយសិនរឿងរាវឲ្យចប់សពគ្រប់ហើយបានគេយកបុគ្គលនឹងយកទៅកាត់ទោសផ្នែកខាងអាណាចក្រហ្នឹងសូមចម្រើនពរញាតិញោមអញ្ចឹងញោមបើអញ្ចឹងពាក្យថាលាចសិក្ខាបទហ្នឹងគឺខុសអំពីពាក្យថាផ្សឹកញោមហ្នឹងហើយហ្នឹងអាហ្នឹងសូមចម្រើនពរញាតិញោមប៉ុណ្ណឹងហើយញាតិញោមមានជាសំណួរអីញាតិញោមសួរចាស់បងហ្នឹងហើយឥឡូវហ្នឹងគឺឥឡូវប៉ុណ្ណឹងចាស់ដោយសារតែអត់មានជាសំណួរអីទេហើយណាមួយគឺព្រះសុខភាពរបស់លោកចាស់បងក៏មិនអាចគង់បានយូរម៉ោង2ម៉ោងអីជាដើមហ្នឹងគឺមិនអាចគង់នៅបានយូរទៀតទេឥឡូវជាចុងក្រោយនេះគឺឲ្យលោកម្ចាស់បងតាក់ស៊ីថ្លែងអំណរអរព្រះគុណចំពោះបកណាមគុណចាស់គ្រប់ព្រះអង្គដែលតែងតែគាំទ្រតែងតែស្រឡាញ់តែងតែមាននូវមេត្តាចិត្តចំពោះលោកម្ចាស់បងហើយជាពិសេសនោះគឺថ្លែងអំណរអរគុណចំពោះពុទ្ធបរិស័ទដែលគាត់ស្រឡាញ់ដែលគាត់រាប់អានគាត់អាណិតអាសូរចំពោះលោកម្ចាស់បងយ៉ាងជាចុងបញ្ចប់នេះញាតិញោមពុទ្ធបរិស័ទញោមស្ដាប់នៅសម្ដីរបស់ព្រះសង្ឃដេការបស់លោកម្ចាស់បងតាក់ស៊ីដូចតទៅហ្នឹងហើយបញ្ចប់ប៉ុណ្ណឹងចាស់ញាតិញោមបងសុខភាពរបស់លោកបងគឺគង់យួតបានទេញាតិញោមបងអាការៈឈឺធ្ងន់ធ្ងរហ្នឹងមកទឹកហើយញោមហើយដើម្បីអាត្មាមកហៅលោកម្ចាស់បងនិមន្តលោកម្ចាស់បងមកឡាយនេះគឺចង់ឲ្យលោកម្ចាស់បងរៀបរាប់អំពីអាការៈហើយមិនអាចតទៅមុខអីទៀតបានសូមលោកម្ចាស់បងបញ្ជាក់កន្លែងហ្នឹងតិចទៅហើយយើងបញ្ចប់កម្មវិធីឡាយតែប៉ុណ្ណឹងទៅប្រហែលញាតិញោមពុទ្ធបរិស័ទស្ដាប់បានហើយក៏គាត់យល់នៅអធិស្ឋានរបស់លោកម្ចាស់បងដែរមានសង្ឃនិកាទៅកាន់ញាតិញោមពុទ្ធបរិស័ទដែលមានសង្ឃនិកាទៅកាន់បកណាមគុណចាស់ដែលកំពុងទស្សនាកណាសូមរតនានិមន្តកណាអបគុណលោកម្ចាស់គ្រូហេបរំក៏សូមផ្ដើមអំណរអគុណដល់លោកម្ចាស់គ្រូបច្ចៅអធិការវត្តថ្មីដងត្រង់ហើយក៏សូមថ្លែងអំណរគុណដល់ប្រសង់គ្រប់អង្គនិងថ្លែងអំណរគុណដល់ចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលនៅក្នុងប្រទេសនិងក្រៅប្រទេសដៃគឺថាសង្ឃឹមថាញាតិញោមពុនរបស់សត្វនឹងយល់ពីអាការៈរោគរបស់អាត្មាភាពហើយជាពិសេសក៏អាត្មាភាពសោកស្ដាយដែរគឺថាมันបានដូចបំឡងពេលថាបំពេញប្រភ្នោះអស់មួយជីវិតនេះក៏ប៉ុន្តែបានត្រឹមតែប៉ុណ្ណឹងក៏ទូលព្រះអង្គមខ្ញុំបកណ្ណាអាត្មាភាពគឺមានប្រតិយគឺថាអស់ចិត្តដែលបានប៉ងពីមុនមកគឺបានបំពេញនៅភិក្ខុហើយជាពិសេសគឺថាសូមមានអីទេមានតែចែកជូនបុណ្យកុសលនិងថ្លែងអំណរគុណដល់ព្រះគ្រូចៅអធិការលោកម្ចាស់ហិបិរមនិងព្រះសង្ឃគ្រប់អង្គគណៈកម្មការវត្តហ
hay bột bò sát đây chấm nóc chừng vót đây tại tại châu chết ở nát sàn đây tham à phía bàn sang một phần luôn màu này cứ nhiệt nhôm bột bò sát còn tro chả nè mình chẳng ở đã thế có vận tải còn dồi pi sọc mà phía bò tham à phía chẳng miền ấy thế miền sông chun bon chun cơ sal nâng thay nó ở quân đang nhiệt nhôm bột bò sát nấu khung bát đế cái đây nấu cào đế cái đây khung bát chiên nhà chả cam bát chiên lược bón cỏ sál tầng o lấy bón cỏ sál chơi chun ở bàn ở lô ruột chả phật tục cam pia rìa ở chòng phật việt bay anh long buôn ở đào bờ hà piên cướp cướp ăn cướp cướp nia xôm ăn mồ tận nia bón xôm ăn mồ tận nia cỏ sál bạn hà xem xem chụp tại thôn rừng rào đập bọt lùm chả bong taxi đa lô xem lại chặt lìa chả sẽ khao bọt nó ngày chán đi miền này chấm nói lực lục hoặc hạt khó chôn đòi bạc ca xem xem đòi chia tay nạc đây đòi chia tay nạc đây xong mọi nhiệt nhôm chìa vì bột bò để sát tiền nông đằng cao bật tê bạc cả nam con chả cướp bong xôm mê ta bà hạ chia sài đó nhóm bà cạn nà thamma thằng bay bà ông hay ca nị dây rồi bà nhóm cạn nà thằng bay bà ông cứ ẩn miền priêng tục ấy tê nà nhiệt nhóm bò đăng ngài trong miền châm nội lưu lục hoặc hạt giang nà sống nhiệt nhóm bột bò để sát mê ta chia sài đó thamma thằng bay bà ông hay xong bà kênh bò con chá cổ bà ông chung bôn cơ sol nhiệt nhóm bột bò để sát xong bàn nấu xích đầy sóc sẽ đây chấm rán cục cục đi nhiệt nhôm nát ạt mồ tân đi nóc nông vận khăn áp bên đây nhôm cả na tiếng bay bóng sôm nặng mặt sạc cà lía nặng sôm thưa cà chấm rán bồ lì hay sôm nhiệt nhôm bột bò để sạt chuối chạy rum lê nâu việt đâu đây mình đẹp mùi nhiệt nhôm bột bò để sạt cả na quần chả cục bóng nước bàn đằng phong nát nhiệt nhôm bòm bộ cà pì lộn chả bong tạ xí búa cứ búa mền bỏ hay đó là sặc vĩnh bằng phạm nhiệt nhôm bột bò để sạt tế còn oi nhiệt nhôm nó còn người ngon lấy cho pì búa nó mệt còn ngõ có cực có green lăng có crack facebook nàng lăng có crack bị phộp lố hay đó là sặc lu mạch bàn sặc ngặt ngặt chẳng nàng ấy búa búa mền té này đó sặc ngày chán đấy cứ sặc mền té này nhiệt nhôm nó ăn miền sắc lên lên thế cái sắc mềm tên tập vinh nó nhận nhóm hai rương lộn chạc bong tạ si bà to tờ liên gặp lại với nhật mà bì bóng đi cả đắng rương lộn chạc bong tạ si này vâng tờ chuộp ở tay tạ bà bôn nó bỏ lộn chạc bong tạ si ở thma bì bóng này ở đắng rương nó bỏ lộn chạc bong tạ si đà lộn lê chạc sạc hạp bọn lộn tật phơ kịch ca nghi ép xem xin mà tăng bì bóng này ở đắng tê nó xong chấm ran phô nhiệt nhôm bột bò để sẵn chẳng hay bà nhiệt nhôm trong đăng chấm bát nhiệt nhôm chạm tâm nợ tâm nồng mò lộn chả bong tạ xì tỏ tốc về đá lộn chả bong tạ xì li chả xì khả bọt nồng ngày chẳng bị bật màu bầm bầy bật nâng xong ran phô nhiệt nhôm và nâng chìa bò